បន្តិចទៀតគឺអស់លោកស្រីនាងកញ្ញានឹងបានជួបនៅការសម្ដែងជួបឆាកកំ្លែងខ្លីៗពីកម្មវិធីសូមអនុញ្ញាតអរគុណដល់អ្នកឧបត្ថម្ភនៅកម្មវិធីបាទជាដំបូងនេះខ្ញុំបាទសូមថ្លែងអំណរគុណដល់ស្រាបៀកម្ពុជាស្រាបៀកម្ពុជាបាទគឺជាស្រាបៀដំបូងគេបង្អស់ដែលផលិតឡើងដោយប្រជាជនកម្ពុជាដែលឈានមុខគេទាំងគុណភាពនិងរសជាតិស្រាបៀកម្ពុជាបានក្លាយជាស្រាបៀលំដាប់ថ្នាក់ពិភពលោកដែលផលិតឡើងដោយប្រើគ្រឿងផ្សំល្អ
ស្រាបៀរពិភពលោកលំចំណាត់ថ្នាក់លេខ3នៅក្នុងការប្រកួតស្រាបៀរលំដាប់ថ្នាក់អន្តរជាតិនៅប្រទេសអង់គ្លេសឆ្នាំ 2013ស្រាបៀរជាតិមោទនភាពជាតិ អគុណដល់ផៅអាប់ផៅអាប់គឺមានវីតាមីន B2 ជួយបង្កើនធម្មពលរាងកាយវីតាមីន B5 និង B12ជួយរាងកាយនិងគូកបាលមានសុខភាពល្អវីតាមីន B6 ជួយដល់ប្រព័ន្ធរំលាយអាហារវីតាមីន B6 ជួយដល់ប្រព័ន្ធការពាររាងកាយផៅអាប់គឺជាភេសជ្ជៈដែលមានវិញ្ញាបនបត្រដែលទទួលស្គាល់ដោយអង្គការស្តង់ដារពិនិត្យគុណភាពពិភពលោក ISO 21241 2004ផៅអាប់ភេសជ្ជៈផ្តល់នូវអានុភាពលើសពីការគិតផលិតផលពិតផលិតនៅប្រទេសកូរ៉េ បាទសូមអរគុណដល់ The Classic Night ដូចជាចិនវៀតណាមជប៉ុនកូរ៉េនិងមានឈុតកំ្លែងខ្លីៗឬនិទានខ្មែរនិងសម្ដែងជាមួយនឹងកាយវិការកំ្លែងរបស់អ្នកសម្ដែងសម្ដែងរៀងរាល់ថ្ងៃសុខសៅអាទិត្យវេលាម៉ោង 6ដល់ម៉ោង 8 រីឯរៀងរាល់ម៉ោង 9តទៅនឹងបានជួបជាមួយ DJ របស់ជំនាញល្បីៗប្រចាំឆ្នាំផងដែរកំ្លែងរីរាយជាមួយការកាត់បន្ថយភាពនឿយហត់នៅ The Classic ណៃអាចតេតតងលេខទូរស័ព្ទ0965 9រយ៧៩6៨ចា៎នៅពេលនេះខ្ញុំសូមនាំរំអល់លោកលស្រីនៃកញ្ញាទៅជួយជាមួយនឹងការសម្ដែងនៅឈុតឆាកកំ្លែងខ្លីៗអស់ទេណៃឯងចាប៉ាវាអើយមិនអូនទៅណាហ្នឹងអូនអូនណាណាស្រីបិចទៅណាបាត់ហើយមិញខកនៅកូនចាប៉ាមៀបសួរអូអូអរគុណកូនអរគុណណែកូនខ្ញុំ ពេញរូបពេញរៀងល្មមស្អាតកាត់វាມັນស្អាតហ្នឹងបើតាមកាវិតកាត់មកខ្ញុំហ៎ទេកាត់មកខ្ញុំម៉ែទេអត់ទេឯងមិនរៀងចែអូបាទឯងមួនចែចាបាទដូចខាងនេះគេថាមួនស្រុកខ្ញុំណែមួនឯងតែមួនកសិដ្ឋានអូអញ្ចឹងរៀងកាត់ទៅប៉ាវាដល់ពេលមុខកាត់មកខ្ញុំហ្នឹងហើយមុខណែកូនយើងមុខពងកពើអញ្ចឹងប៉ាប៉ាអញ្ចឹងមុខមុខមូលបាទឯងមុខឯងមែនកពើឯងមុខឯង ឡើងជាកូនពុកជាតែធ្វើការបាត់បាត់ចឹងទៅម្ដាយបានព្រឹក្សាយោបល់កូនហីមើលកូនឆ្នាំទី3នេះបានលេខប្រមាណអីប្រមាណអីហើយកូនមើលមើលខាងអសរសាស្ត្រអង់គ្លេសនេះចាប៉ាកូនប៉ាដែរហ៊ានចាញ់គេហីដឹងតែឈ្នះហើយរៀងបែរនេះទៅរវះទៅកែងកែងកូនបត់ក៏បានទៀតនឹងអាចដាក់កបិតយើងនិយាយលេងមួយកូននេះកូនណាក៏រសាហាវនោះឮសូរអ្នកគ្រូគេតេឡហ្វូនមកគេរសាអ្នកតំផ្លយអើយកូនតំផ្លយឯងហ្នឹងអ្នកស្រីពុចហ្នឹងណាប្រ
មិនបាហេតុធ្មេចកូនបែងស្អាតស្អាតកូនស្អាតគេកូនចាំមកពុកស្អាតពីទូរស័ព្ទប៉ាអើយអត់ដែរចនេះសោះទូរស័ព្ទហ៎ចាមានអ្នកក្រៅប្រទេសហ៎មានអ្នកក្នុងស្រុកផងអ្នកចិត្តទៀះហ្នឹងក៏មានណាអញ្ចឹងទៀតច្រើនណាអុយគេតេហ្នឹងមកមិនគេសួរនោមមិនអីមិនសុំស្រឡាញ់កូនប៉ាអញ្ចឹងចាស្រឡាញ់គេភ្លាមមកកូនឲ្យតាណាទេសុំស្រឡាញ់ភ្លាមកូនកុំខប់គេយល់ទេមិនបើកដៃទេស្រឡាញ់ក្នុងការរាប់អានណាប៉ាយល់ទេអូស្រឡាញ់ក្នុងការរាប់អានចាប៉ុន្តែបើតាក់ទាមអ្វីដែលផ្លូវចិត្តមិនគូក៏បីលេបខាយច្រើនណាខ្ញុំរវល់ខ្ញុំនៅរៀនសូត្រចាប៉ាបាទអាហ្នឹងណាកូនណាហើយតិចគេតៃមកញោះអីខឹងជេរគេតាមទូរស័ព្ទកុំណាកូនណាកុំអូប៉ាខ្ញុំអត់ចេះជេរខ្ញុំមានយីប៉ែមូននោះច្រឡំលេងម្ដងឯងអើយច្រឡំមកខ្ញុំស្រាប់ណាអាចាស់ណាអាចាស់អ្នកណាហ្នឹងប៉ាខ្មុំមែនណាទេប៉ាខ្មុំហ្នឹងណានៅណាខ្ញុំពងផកក្កែ
ខ្ញុំមិនមានស្រីហ្មងអាពេលនេះមានស្រីហ្មងខ្ញុំក៏ចាប់ដល់ទៅ ខ្ញុំថាបើខ្ញុំមិនមានស្រីខ្ញុំមានខ្លាអីស្រាប់មកទូទេមកទៀត ចង់បានប្រពន្ធចង់មកអើយកូនឯងទៅ8 ដល់2ហើយចង់មកបំបីដណ្ដប់ផងណាចង់បានប្រពន្ធតាមតាណាហើយកូនឯងបានប្រពន្ធមកចេះធ្វើស្អីចង់ឲ្យទៅបំបីដណ្ដប់មិនទាន់ដឹងថាកំពូលចេះធ្វើជ្រើសក្តីតែជាយប់ពលុំបិទហងកូនឯងតាមប្រពន្ធកំពូលចេះធ្វើមនុស្សស្រីឯងកូនមិនចេះតែយកគេមកណាចេះស្រឡាញ់ស្រឡាញ់តែកូន
giờ tra cha rõ xì chấm kê nó che tục đạ kê còn anh cần mơ sừng cung sừng mai lấy cái tra ca này che đằng trong còn anh từ miên chấm nét thôn anh thập bắt bắt cắt chấm gió kê nó còn ọt tê còn che thằng ọ đâu mà đây đê à lâu mai sừng ra chặt hạ đòn bay còn mai tới để thưa ỏi màn mai này mai mà su su còn ไปมาจมวยแม่สมัครหัวไปนะบ่สมไปแม่ใส่ช่วยใส่ช่วยนั่นเหรอให้สมลุยแม่แม่นะมั้ยแม่สมลุยนะแม่แต่อะไรแม่ก้อนก้อยอ่ะพวกโอนดังยืนเตยตะเลยยืนเตยหมอนเอาแจยืนไปจับไม้สมัยจะท่าเตยตัวยังน่ายืนเลิกตอบยืนเตยถึงวงตอบตาโอ้ยตุ๊ดซับโอ้ยหัวไปสั่นไปฝนเรื่องอันนี้แม่นไอโฟนขยมโฟนไอโฟนปากันไปเฉียปากันไปเฉียงี้ไอมือผมไปพลิกอัดทันมือถ่ายมือควายเลขมันเจ๊อดมีนจักไงลิงจังอู้อําเภอกะนาสังคมฮะอะโลอะโลโอ้แนะนำสมเลงสมเลงปรอยไอ้ไอ้โอ้สีมันยอมให้ปุ๊บเลยโดยใส่อะโลโอ้แนะวินเนาะมีหมายสดอกวินโอ้จะมันคลายกาอะโลแนะวินมีเงินกาไอ้ไอ้แม่วินจ้องมาเล่นขย่มโอ้จังไงพาวีคนก้นไล่เงียบซัวเนี่ยเฮ้ยไอ้สบายเนี่ยสบเนี่ยเอาไล่ได้ด้วยเนี่ยแตกน้อยอยากด่าไล่เงียบซัวเนี่ยไอ้เมียไอ้ยูใส่ไม่ไม่ไม่เอาปล่อยได้ไหมเอาปล่อยได้ไหมเอาปล่อยได้ไหมเดี๋ยวไปฝนไม่ได้เอ้ยยงเด็กแตกขวดไปไงได้ได้น่าเนาะแม่แม่แม่โกน่าจะมีซัวจ้ามีซัวแล้วไอ้ไฟแปรขโมยเงาะบอยโกนใส่เกสาสานไหมแม่เมาเนี่ยคือท่าจังหมอบ จ้ามีนไอ้กูนขยมโดยท่าแต่ก็ฮัลโหลเจ้าเนี่ยจ้าเนี่ยจังไอ้กูนยืมไปทำเกออัดตัวนสู้พ้องท่าเอาเกอแต่มองด้วยเอาไอ้ตรึกเปิดกระดูกสตูโกนขยมดอกคอยจังไม่อะไรเด็ดนะขยมลอยนั่งหนุ่มใบยกโกนกับมันเฟือกกลมสายบังจังลอยขยมตึบแต่ไปตอบกาศึกษาต้องไปเนี่ยโอนจ้าเนี่ยจับต่ออ๋อจับต่ออ๋อภายในเอาไว้กับบ้านบ้านเนี่ยมันเชื่อเนี่ยจ้ะแล้วบองปลายยาจมวยโกนขยมเอ้ยแล้วสไลน์โกนขยมนั่งไงสไลน์โกน
តែមុនអាប់ដេតចឹងអាប់ដេតអូអាប់ដេតនឹងប្រែថាអាប់ដេតសាច់គោអានោះតាមអាប់ដេតអាប់ដេតនឹងអង់គ្លេសថាកាទៀវសាច់គោបាទណាកាទៀវសាច់គោតាមទៅផ្ទះមិនដឹងអាប់ដេតអាប់ដេតនឹងបើតាមភាសាយើងឲ្យជេរត្រូវនឹងអាក្មួយខ្ញុំឈ្មោះអាដេតចាដល់វាទៅហូបអីគេណាហុចលុយនេះគេអាប់មកគេអាប់អាដេតអូអាប់អាប់ដេតដល់កំពុងចាចឹងមើលក្មួយឯងមានមើលកូនចង់ស្រឡាញ់កូនខ្ញុំនឹងចំណេះចេះដឹងអីខ្លះរួចបើសិនបើជាខ្ញុំខ້ອຍគេនឹងមើលមានយោបល់អីនៅលបងប្រាជ្ញាអីមកបងសួរបងកដាលអពៅលើអ្នកចង់សួរអីកូនខ្ញុំឆ្លើយបានទាំងអស់ងល់បើខ្ញុំមិនអាចសួរទេខ្ញុំចង់ដឹងសំណួរដែលសឹកតែអ្នកអីមានចំណេះដឹងឥឡូវកូនក៏ដៃសួរគាត់វិញចាស់បាទអូនសួរយើងខ្ញុំសូមដាក់សំណួរអូនណាដាក់មកបើអូនជឿចាញ់ខ្ញុំហ្នឹងណាបើមិនជឿចាញ់ខ្ញុំបានអូនណាត្រូវហើយតែបងអូនមិនជឿចាញ់ណាកាយលើអូនលើអូនអស់នឹងទាំងអស់កូនខ្ញុំសួរអ្វីអ្នកត្រូវតែជឿបើអ្នកមិនជឿអ្នកចាញ់កូនខ្ញុំណាខ្ញុំត្រូវតែជឿស្អីក៏ជឿដែរបើគេមកមិនជឿហ្មងហ្នឹងហើយកូននិយាយចំណាយថវិកាដើម្បីកូនជឿចាំឥឡូវសួរមកបងសួរបងសួរណាអ៊ំណាហ្នឹងហើយបាទសុំសំណួរមួយអ៊ំដែកនេះកាប់កាត់ឲ្យខ្ញុំទៅខាងឥឡូវខាងកំពង់សោមយើងហ្នឹងក៏មានផ្លូវដែកដែរផ្លូវដែកបាទបាត់សំងក៏ផ្លូវដែកបាទផ្លូវដែកហ្នឹងខ្ញុំឃើញអតិភ្លើងជិះវូតាមផ្លូវហ្នឹងហើយថាមនុស្សជិះច្រើនមែនទែនហ្នឹងហើយហើយជិះតាពីអូលឿនណាស់ណាតាមផ្លូវហ្នឹងដល់ពេលនៅខាងលើណាបងឯងកូនឯងជិះលឿននឹងដែរខ្ញុំក៏នៅលឿននឹងដែរមានផាសុខភាពមែនតើខូចហោហោសបាយណាស់អានេះភ្លើងពងអត់បើកបើកហោហ៎ហោះឡើងលោហ្មងអូទៅកំពុងថាលោកដៃប្រុងព្រៀតមកជិះទៀតភ្លើងអូជ
chưa chưa ông chưa chạy nhau ông ơi chưa nhau mất chưa ông chưa chưa nào chưa nào chưa chưa mà nó hay mà nó kết thúc tận đi về thằng mày chia tiêm tôi cũng sống rồi cô này con cũng sống chia tiêm luôn luôn một tay cô nào tận đi sầm luôn nó chết bộ bị phô mà lắm lắm ao con ông qua đi ao con hoặc nhưng mình liên này nhắm cả tôi bao nhiêu con ai kia đúng rồi hoặc tôi bắt nó anh nhá ơi chưa chưa sẵn nó này chưa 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 ជឿអញឡងឡងជឿអញឡងមើលអូនមើលអឺមើលចាំមកកូនទី2អញកូនឡងបងបញ្ញាប្រហែលចេញអស់កូនឥឡូវបើខ្ញុំអ៊ំជឿខ្ញុំហីថាស៊ូមកបើសិនជាអ្នកជឿខ្ញុំបើសិនជាអ្នកជឿអ៊ំអាស្វាយផ្លូវរបស់បាយ៉នយើងនេះមិនមែនកាន់ឲ្យកូនមិនមែនកាន់ឲ្យអាស្វាយមកជឿដាំមកបងនឹងក្នុងនេះហ្នឹងអឺមិនអាចទេចុះមិនដឹងអត់ដឹងផងផ្លែមកសិតអាស្វាយចន្ទី nhóc có pool ông đăng tại ông chưa vậy ta mình chưa tránh ban câu tao ôn ấy nha anh thấy ta chưa làm bài ở ai câu vậy ta lấy che ông lấy mưa sọc dương lấy chưa rồi mình chưa ông chưa sbay sbay và speed là ca lấy khnô quát khoái lấy ông chưa ọt ông chưa làm bài này tiệt như này tiệt ua kia khua khua chắc nè phơn bò sbay sala riên bò aram ban phơn speed là ca đi chậm ra ba quát khoái nghe lấy ông chưa ọt nít bàn cho ba chỉ con là nó chưa mà rơi thì rơi không เอ้ยบ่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 บ
ai con mui tiết mau ấy mà mui tiết ai đó và ở con trai nãy xem rap vật mình đã ra cái chùa để ban sắm tài chun để xây dựng cây chun đào để xây chun ở nơi test nạp cam san chụp nơi nơi vẽ cầu nơi cao bậc cụt bậc chơi mình đào thà tăng cầm nè bậc cai chín cầm nè vì cái mà thi xong pe xem rap mui plate thôi mà